សាផ្លែឪឡឹកមានអត្ថប្រយោជន៍ចំពោះសុខភាពណាស់គឺបង្កើនធម្មពលខួរក្បាលនិងជាតិទឹកនៅក្នុងខ្លួននៅពេលយប់កំភ្លេចញ៉ាំផ្លែឪឡឹកចំពោះសុខភាពគឺប្រសិនបើអស់លោកអ្នកអស់កម្លាំងហើយងងុយគេងនឹងត្រូវការពង្រឹងស្មារតីខួរក្បាលដើម្បីបំពេញការសិក្សាឬការងារនៅពេលយប់អ្នកអាចបរិភោគផ្លែឪឡឹកបានវាជំនួយឲ្យភេសជ្ជៈប៉ូវកម្លាំងកំប៉ុងព្រោះថាផ្លែឪឡឹកនឹងជួយឲ្យអ្នកមានស្មារតីល្អស្វាងងុយគេងបង្កើនធម្មពលដល់រាងកាយនិងខួរក្បាលផងដែរជាមួយគ្នានេះសារធាតុនៅក្នុងផ្លែឪឡឹកក៏ជួយការពារនិងកាត់បន្ថយបញ្ហាបាក់សម្រស់ដោយសារតែគេងយប់ជ្រៅឬដាច់ងងុយផងដែរការលើកឡើងដោយសំអាងថាផ្លែឪឡឹកគឺជាផ្លែឈើសម្បូរទៅដោយជាតិទឹកណាស់ថែមទាំងផ្ទុកទៅដោយសារធាតុ beta vitamin C សារធាតុជាច្រើនដែលបានផ្ដល់នូវអត្ថប្រយោជន៍ដល់អ្នកទទួលទានផងដែរគឺមានដូចជាជួយឲ្យស្បែកស្អាតបង្ការជំងឺដាច់សរសៃឈាមនៅក្នុងខួរក្បាលបានទៅដល់ 20% បន្ថយការឈឺចាប់សាច់ដុំដែលបណ្ដាលមកពីហាត់កីឡាអស់កម្លាំងឬងងុយមកកុំជទាស់ពង្រឹងស្មារតីឲ្យនឹងណោមិនងងុយគេងពិសេសអ្នកដែលត្រូវធ្វើការឬរៀននៅពេលយប់ជ្រៅបង្ការភាពធាត់ព្រោះឪឡឹកមួយផ្លែមាន40កាឡូរីនិងគ្មានជាតិខ្លាញ់ដូចនេះអ្នកអាចញ៉ាំផ្លែឪឡឹកបានច្រើនដោយមិនខ្លាចពីការឡើងទម្ងន់នោះទេជំនួយដល់ក្រលៀនជួយបញ្ចេញជាតិពុលជាពិសេសអាចបន្លែងឲ្យឈាមមានលំហូរចលនាល្អដែលជំនួយដល់សមត្ថភាពផ្លូវភេទរបស់បុរសផងដែរនេះគឺជាអត្ថប្រយោជន៍របស់ផ្លែឪឡឹកសូមអរគុណ។